ជួបគ្នានៅភាគទី 6យើងរៀនអំពី prefix prefix ថ្ងៃនេះគឺយើងរៀនអំពី sub sub មានន័យថា under semi semi មានន័យថា half ពាក់កណ្ដាល under ជា ប្របត ដែរ មានន័យថា not enough មិនគ្រប់គ្រាន់ គឺ កុំ ច្រឡំ គ្នា under កន្លែងនេះ ជា ពាក្យ ធម្មតា under កន្លែងនេះ ជា prefix ជា ប្របត sub sub បកថានៅក្រោម ឬក៏ អនុ ឬក៏ រង semi បកថា ពាក់ កណ្ដាល under មាន bot គឺ មានន័យថា ក្រោម semi ពាក់ កណ្ដាល under ជា ប្របត ដែរ មានន័យថា មិន គ្រប់គ្រាន់ ឥឡូវ ចូល ទៅ មើល ឧទាហរណ៍ ទាំងអស់ គ្នា sub ស្មើ ពាក្យ under ប្របត sub មានន័យថា ក្រោម ដូចជា way ផ្លូវ subway ផ្លូវ ក្រោម ដី marine នាវា លើ សមុទ្រ នាវា សមុទ្រ ដល់ តែ យើង ថែម sub មក sub marine នាវា ក្រោម សមុទ្រ division division បកថា កង ពល subdivision កង ពល តូច editor editor គឺ អ្នក បោះ ពុម្ព ដល់ តែ sub editor អ្នក ជំនួយ ការ ខាង បោះ ពុម្ព នេះ ជា ការ បក ប្រែ subway ផ្លូវ subway ផ្លូវ ក្រោម ដី marine សមុទ្រ ដល់ ពេល យើង បាន ពាក្យ submarine ផ្លូវ នាវា ក្រោម សមុទ្រ division យើង បក ថា ចំណែក យើង subdivision ចំណែក តូច កាល ណា យើង បក ថា កង ពល subdivision កង ពល តូច editor អ្នក បោះ ពុម្ព A sub editor អ្នក ជំនួយ ការ ខាង បោះ ពុម្ព ឥឡូវ យើង មើល ទៅ មើល clip មួយ ទៀត ម្ដង នេះ គឺ semi semi គឺ ពាក់ កណ្ដាល half មានន័យ ថា half ពាក់ កណ្ដាល circular circular គឺ រង្វង់ មូល ពេល យើង ថែម ពាក្យ semi មក ខាង មុខ វា យើង បាន ពាក្យ semi circular ពាក់ កណ្ដាល រង្វង់ មូល ពាក់ កណ្ដាល រង្វង់ មូល មួយ ទៀត គឺ colon colon នេះ គឺ សញ្ញា ចុច 2 ពេល យើង ថែម semi មក semicolon គឺ សញ្ញា ចុច 2 អា សញ្ញា នេះ ខាង ពាក់ កណ្ដាល ចុច 2 គេ ហៅ ថា ចំណុច គបៀស មាន ចុច 1 ហើយ គបៀស ខាង ក្រោម ហ្នឹង គេ ហៅ ថា សញ្ញា semicolon យើង បក យើង មាន ន័យ ថា សញ្ញា ចុច ចំណុច គបៀស colon ចុច 2 ដល់ ពេល semicolon ចំណុច គបៀស conductor conductor ជា អង្គ ធាតុ ចម្លង ពីស្នី semiconductor យើង បក ថា អង្គ ធាតុ ពាក់ កណ្ដាល ចម្លង ដល់ ដល់ ពាក្យ បច្ចេកទេស យើង ថា គេ ថា semiconductor នៅ ក្នុង រូប វិទ្យា ឬ ផ្នែក អេເລັກត្រូនិក conductor ហ្នឹង យើង បក ថា conductor semiconductor យើង បក ថា semiconductor យើង បក ថា semiconductor គឺ អង្គ ធាតុ ពាក់ កណ្ដាល ចម្លង នេះ ជា ការ បក ប្រែ circular រង្វង់ មូល semicircular ពាក់ កណ្ដាល រង្វង់ មូល colon ចំណុច colon យើង បក ថា ចុច 2 សញ្ញា ចុច 2 semicolon ចំណុច គបៀស នេះ ចំណុច គបៀស conductor អង្គ ធាតុ ចម្លង ចម្លង អគ្គិសនី គឺ អង្គ ធាតុ នេះ យើង ហៅ ថា conductor semiconductor គឺ វត្ថុ ពាក់ កណ្ដាល ចម្លង ឬ អង្គ ធាតុ ពាក់ កណ្ដាល ចម្លង ពាក្យ បច្ចេកទេស ក្នុង រូប វិទ្យា ឬ អេເລັກត្រូនិក យើង បក ប្រែ ថា semiconductor semiconductor ឥឡូវ យើង ចប់ តែ ប៉ុណ្ណេះ យើង ជួប គ្នា នៅ clip video ក្រោយ ទៀត សូម ជម្រាបលា សូម អរគុណ